នៅទីបំផុតរកឃើញសពទាហានម្នាក់ទៀតហើយនៅចម្ងាយជាង200ម៉ែត្រពីទីតាំងធ្លាក់សពទាហានម្នាក់ទៀតនៅក្នុងហេតុការណ៍ធ្លាក់ឧទ្ធម្ភាគចក្រត្រូវបានរកឃើញនៅម៉ោងប្រមាណជា10កន្លះព្រឹកថ្ងៃទី30ខែកក្កដានេះនេះបើតាមលោកអ៊ុតសរ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងទ័ពយុទ្ធពលខេមរភូមិន្ទលោកអ៊ុតសរ៉ាត់បានបញ្ជាក់យ៉ាងដូចនេះថារកឃើញហើយនៅចន្លោះភ្នំយ៉ាយ៉ៃនៅចម្ងាយប្រមាណជា210ម៉ែត្រពីទីតាំងធ្លាក់ឧទ្ធម្ភាគចក្រហើយឥឡូវនេះក្រុមការងារកំពុងវិឃ្យប់សាកសពចេញពីកន្លែងដែលរកឃើញយ៉ាងណាក៏ដោយក្រុមរុករកត្រូវការពេលវេលាបន្តិចក្នុងការបញ្ជូនសាកសពចេញពីទីតាំងរកឃើញដោយសារតែអាកាសធាតុមិនអំណោយផលពលចុះអាប់ងងឹតស្ថិតនៅក្នុងតំបន់ព្រៃក្រាស់សូមបញ្ជាក់ផងដែរថាក្រុមរុករកបានប្រទះឃើញឧទ្ធម្ភាគចក្រដែលធ្លាក់នៅរសៀលថ្ងៃទី29ខែកក្កដានៅចំណុចភ្នំយ៉ាយ៉ៃក្រោយប្រតិបត្តិការរុករកអរិយៈពេល17ថ្ងៃបន្ទាប់ពីឃើញឧទ្ធម្ភាគចក្រនោះរហូតដល់ម៉ោងប្រមាណ5រសៀលថ្ងៃរដាលក្រុមការងារក៏បានរកឃើញសាកសពអាកាសញ្ញឹកម្នាក់ឈ្មោះខេងឆៃយុទ្ធសូមរំលឹកផងដែរថាឧទ្ធម្ភាគចក្រដែលបានបាត់ដំណឹងជាមួយនឹងយោធា2រូបតាំងពីថ្ងៃទី12ខែកក្កដានៃអំឡុងពេលវឹកហាត់នៅក្នុងភូមិសាស្ត្រជួរព្រំក្រវ៉ាញ់ខេត្តពោធិ៍សាត់និងខេត្តកោះកុងប្រតិបត្តិការរុករកឧទ្ធម្ភាគចក្រនឹងជន់រងគ្រោះបានចាប់ផ្ដើមភ្លាមៗដោយមានការចូលរួមពីកម្លាំងពាក់ព័ន្ធរហូតជិតដល់1000នាក់